Perayaan pembawaan ini kelaku judai ogawa nijak berkelah nepe dage tutupan sencit Kampuchea. Bontopi tutupan sencit Kampuchea kedua bancurum cuma nengkrom ku peray Kampuchea kelaku kesai pemerai kondah rebah krom sang kerohom penempin kraun judai ogawa ban prabtha dope dayang terai projut nilutilin dan baik Kampuchea hawi. Tak meriakkan bongkong nilu bandai sekum Instagram kelaku judai ogawa ban sosetha. វិបត្តិពិសេសណាក្នុងការពាក់អាវពណ៌ខៀវនេះខ្ញុំចង់អរគុណទៅដល់អ្នកដែលបានជួយឲ្យរូបភាពនេះកើតឡើងខ្ញុំមានអារម្មណ៍ថានេះគឺជាផ្ទះទី២របស់ខ្ញុំតាំងពីពេលដែលខ្ញុំមកដល់កម្ពុជាដំបូងនេះគឺជាក្តីស្រឡាញ់ដ៏ជ្រាលជ្រៅរបស់ខ្ញុំឥឡូវនេះដល់ពេលដែលយើងប្រយុទ្ធនៅលើទីលានដើម្បីកម្ពុជាទាំងអស់គ្នាស៊ូស៊ូកម្ពុជា សម្រាប់លោកប្រធានការពីថ្ងៃទី6ខែតុលាឆ្នាំ2023កន្លងទៅសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានប្រកាសព័ត៌មានគួរភ្ញាក់ផ្អើលមួយអំពីខ្សែបំរើកណ្ដាររបស់ក្រុមបាល់ទាត់ភ្នំពេញក្រោនយូដៃអូហ្កាវ៉ាបានទទួលសញ្ជាតិកម្ពុជាជាផ្លូវការនិងបានចូលរួមជាមួយនឹងក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាថែមទៀតផង យានមិញមុនពេលទៅទទួលបានសញ្ជាតិកម្ពុជានេះជូដៃអូហ្កាវ៉ាបានចំណាយពេលជាង5ឆ្នាំមកហើយដើម្បីប្រឡូកនៅក្នុងវិស័យបាល់ទាត់កម្ពុជាមុនពេលដែលប្រកបអាជីពជាមួយនឹងបាល់ទាត់ខ្មែរជូដៃអូហ្កាវ៉ាធ្លាប់លេងនៅក្របខណ្ឌជាលេខ2របស់ប្រទេសជប៉ុនដោយលេងឲ្យក្លឹបបាល់ទាត់FVG Fuខ្សែបំរើកណ្ដាស់ដែលមានវ័យ25-26ឆ្នាំរំនេះបានចាប់អាជីពបាល់ទាត់នៅកម្ពុជាចាប់តាំងតពីឆ្នាំ2018ពលគឺគេលេងឲ្យក្រុមបាល់ទាត់ក្រសួងការបរទេសក្រោយមកបានមកចូលរួមជាមួយនឹងក្រុមបាល់ទាត់អង្គរ Tiger នៅឆ្នាំ2019-2020មុនពេលដែលផ្លាស់មកចូលរួមជាមួយនឹងក្រុមបាល់ទាត់ភ្នំពេញក្រោនរហូតមកដល់សប្តាហ៍នេះ ក្នុងពេលជាង3ឆ្នាំជាមួយនឹងភ្នំពេញក្រោនយូដៃអូហ្កាវ៉ាជាអ្នកចូលរួមចំណែកដ៏សំខាន់ជាមួយនឹងក្លឹបបាល់ទាត់ដ៏ធំនៅក្នុងប្រទេសកម្ពុជាមួយនេះដែលបានឈ្នះពានរង្វាន់នៅក្នុងស្រុកជាច្រើនទាំងជើងឯកលីកកំពូលនិងពានរង្វាន់ខាប់ដទៃទៀតបច្ចុប្បន្ននេះយូដៃអូហ្កាវ៉ាកំពុងបន្តចូលរួមជ្រែងភ្នំពេញក្រោនសម្រាប់ការប្រកួតពានរង្វាន់ FA Cup ក្រោយពីប្រកួតនៅក្នុងពូល F បន្តជ័យជំនះទាំងពីរប្រកួតគូបញ្ជាក់ថាជំវិញការសម្រេចចិត្តចូលសញ្ជាតិកម្ពុជានេះសម័យខ្លួនបានបោះបង់សញ្ជាតិជប៉ុនចោលនិងបានជ្រើសរើសយកសញ្ជាតិខ្មែរតែមួយប៉ុណ្ណោះដោយយុត្តិធម៌ច្បាប់របស់ប្រទេសជប៉ុន